រឿងខ្លាចាញ់ប្រាជ្ញគីងកកនិងអណ្ដើកមានសត្វខ្លាមួយដើរស្វែងរកស៊ីតាំងទម្លាប់វាលុះដើរទៅប្រទះនឹងសត្វគីងកកមួយកំពុងលោតផ្លោតផ្លោតក៏ស្រែកសួរទៅថាយើបងម៉ាំងកាយេខ្លះហៅថាម៉ាំងកាជាឯងដើររកស៊ីអ្វីនឹងគីងកកតបថាចុះបងខ្លាឯងដើរមករកអ្វីដែរខ្លាថាយើងដើររកស៊ីគីងកកតបថាយើងក៏ដើររកស៊ីដូចបងឯងដែរខ្លាថាចប់ដើររកស៊ីអ្វីនឹងបានបើបងឯងលូតម្ដងបានមួយស៊ុញដូច្នេះតើចាប់សត្វអ្វីនឹងបានគីងកកក៏អួតអាត្មាប្រាថ្នាខ្លាកោតខ្លាចថាយើថ្វីបើខឿនយើងលោតតិចតិចដូច្នេះបើចង់លោតយ៉ាងណាក៏បានចង់ចាប់សត្វតូចក្តីធំប៉ុន្មានក្តីក៏បានទាំងអស់មិនចាញ់បងឯងទេខ្លាថាបើបងឯងពូកែដោយសម្ដីថានេះយើងលោតប្រឡងគ្នាពីត្រុយព្រែកមកខាងទៅត្រុយមកខាងមើលបើបងឯងលោតឆ្លងដល់យើងជឿថាពូកែមែនគីងកកជាសត្វមានប្រាជ្ញាគិតឃើញថាសត្វខ្លានេះតែកាលណាវារៀបនឹងលោតរមែងចោលកន្ទុយទៅខាងក្រោយបើដូច្នេះឯងចាំខំកន្ទុយវាកាលមុនវានឹងលោតទៅនោះទើបគីងកកតបទៅថាខ្លាចដល់អ្វីបងខ្លាឯងបើចង់លោតពីត្រឹមណាទៅត្រឹមណាក៏បានដែរហើយយើងហ៊ានឲ្យបងឯងទៅឈរពីមុខយើងទៀតផងតែកាលណាយើងស្រែកថាហោះត្រូវបងឯងលោតទៅចោះខ្លាជាសត្វឆោតมันអាចគិតដឹងគំនិតគីងកកវានឹងខំកន្ទុយខ្លួននោះសោះឯខ្លួនទៀតក៏មិនបានគិតឃើញពីរបៀបខ្លួនដែលរៀបនឹងលោតទៅនោះធ្វើកិរិយាយ៉ាងណាណាដែរក៏ព្រមសន្យាទៅឈរនៅពីមុខគីងកកឯគីងកកកាលខ្លាមកឈរពីមុខឃើញពេលល្អហើយក៏ប្រាប់ថាបងឯងប្រុងស្ដាប់រីឯខ្លារវល់តែប្រុងត្រចៀកស្ដាប់ចោលឯកន្ទុយនោះទៅត្រង់ពីមុខគីងកកគីងកកស្រែកថាហោះហើយខំកន្ទុយជាប់ខ្លាលោតផ្លោតទៅភ្លាមដល់ត្រើយមកខាងមួយរំពេចអំណាចកន្ទុយខ្លាវត្តទៅមុខនោះដោយទៀងគីងកកទៅផងដូចជាដុំដីដែលគេចោលនឹងឈើដង្ហក់ធ្លាក់ហួសទៅមុខខ្លាស្ទើរតែនឹងស្លាប់ខ្លាក៏មិនអាចដឹងបានប្រែប្រានទៅខាងក្រោយវិញស្រែកហៅថាបងម៉ាំងកាយេអើយមកគីងកកឆ្លើយគូកនៅឯនេះហើយខ្លាលឺគីងកកឆ្លើយពីមុខដូច្នោះក៏ថាបងម៉ាំងកាយេពូកែមែនហើយប៉ុន្តែខាងការចាប់សត្វនោះយើងមិនតាន់ឃើញរឹតបងឯងនៅឡើយបើដូច្នេះយើងនឹងចាប់សត្វលបងគ្នាទៀតគីងកកព្រមក៏តបវិញថាបងទៅចាប់សត្វចោះបានសត្វប្រមាណមកជួបគ្នានៅកន្លែងនេះយើងនឹងរើសសត្វនោះលបងគ្នាមើលតើអ្នកណាច្រើនជាងខ្លាព្រមក៏ចេញទៅរកចាប់សត្វផ្សេងៗបានច្រើនឯគីងកកក្រោយខ្លាចេញទៅនោះខំសង្វាត់ទៅមិនដឹងនឹងទៅចាប់សត្វណាបានទេព្រោះធ្លាប់តែចាប់ជន្លេននិងស្រមោលសងាលោតបន្តិចទៅឃើញមានធ្យូងមួយដុំពុនក្របសណ្ដែកក៏លេបធ្យូងនោះចូលទៅលោតបន្តិចទៅទៀតឃើញឆ្អឹងត្រីស្លាតមួយតូចនៅកណ្ដាលផ្លូវលេបថែមទៅទៀតលោតបន្តិចទៅទៀតឃើញក្របអង្ក្រែមអង្ក្រឹមមួយក៏លេបទៅទៀតបានជា3មុខល្មមតែពេញនោះរួចខត្រឡប់វិលមកចាំខ្លាខាងទីដដែលវិញឯខ្លាកាលបើស្វែងរកសត្វបានសពគ្រប់ហើយក៏ត្រឡប់មកឯកន្លែងដើមតាមសន្យាលុះមកដល់ឃើញគីងកកអង្គុយចាំច្រពុកច្រពុកក៏សួរថាយើបងម៉ាំងកាយេមកហើយហ៎គីងកកតបថាយើមកចាំឯងយូរណាស់ហើយមើលបងខ្លាឯងបានប៉ុន្មានមុខបងឯងរើចេញមកមើលយើងនឹងកត់ត្រាខ្លារើសាច់នានាជាច្រើនមុខប្រាប់គីងកករើចេញអស់ទៅប្រាប់ថាអស់តែប៉ុណ្ណេះហើយគីងកករើចំណែករបស់ខ្លួនវិញឲ្យខ្លាមើលម្ដងទីមួយរើបញ្ចេញធ្យូងមកមុនខ្លាសួរថាសត្វអីបងគីងកកថានឹងគេហៅថាគៀសរមួយខ្លាស្ដាប់មិនបានអង្វរថាកុំនិយាយបល័យបកូបងសូមប្រាប់ជាសម្រាយមកគីងកកប្រាប់ថានឹងគេហៅថាគួយរម៉ាស់ខ្លាក៏កោតថាយើខំដល់ទៅរម៉ាក់ថងទី2រើសឆ្អឹងត្រីស្លាតចេញមកទៀតខ្លាសួរថាសត្វអីសស្គូដូច្នេះបងគីងកកប្រាប់ថាផ្លដំរីសុកខ្លាថាអាណិតទេបងកុំនិយាយបល័យបកូគីងកកថានឹងគេហៅថាភ្លុកដំរីស ខ្លារឹតតែកតថាអាយ៉ាលេងដល់ភ្លុកដំរីសទៀតថងចោះអស់ប៉ុណ្ណឹងហើយឬនៅទៀតបងគីងកកថាយើអស់ប៉ុណ្ណឹងអ្នកម៉ែនៅច្រើនមុខណាស់បងឯងចាំតែរាប់ទៅទី3រើសទម្លាស់ក្របអង្ក្រាមអង្ក្រុមចេញមកទៀតខ្លាសួរថាសត្វអីក្រហមផងខ្មៅផងដូច្នេះគីងកកតបថាផ្ណាអាក្លេកខ្លាថាសូមនិយាយជាសម្រាយទៅវិញមើលគីងកកតបថានឹងហើយគេហៅថាភ្នែកអាខ្លាឯងខ្លាលឺថាភ្នែករបស់ខ្លួនក៏ស្ទុះរត់ភ្លាមមិនហ៊ាននៅគីងកកស្រែកថាឈប់សិនឯងទៅណាចាំអញយកភ្នែកឯងស៊ីសិនខ្លារត់តែភ័យខ្លាំងឡើងចេះតែរត់ទៅគីងកកខំដេញតាមពីក្រោយលុះឆ្ងាយបន្តិចទៅស្រាប់តែប្រទេសនឹងអណ្ដើកអណ្ដើកសួរថាបងម៉ាំងកាយេរត់ទៅណាគីងកកថាបងជាបុរិលយើងដេញតាមខ្លាវារត់ទៅមិញមិញបងប្រទេសដែរឬអណ្ដើកថាឃើញវារត់ទៅហើយបើដូច្នេះខ្ញុំជួយតាមគីងកកនិងអណ្ដើកក៏នាំគ្នាតាមដើរបន្តិចទៅឃើញខ្លាសំងំពួនលើកគុំឫស្សីអណ្ដើកឃើញស្រែកប្រាប់ទៅគីងកកថាវានៅនេះទេគីងកកថាបងឯងចាំនៅត្រង់នេះចុះខ្ញុំនឹងឡើងទៅចាប់វាឯលើគីងកកខំឡើងតាមវល់នឹងម៉ែឈើទៅបានពាក្យកណ្ដាលគុំឫស្សីស្រាប់តែរបូតដៃធ្លាក់មកដីលឺសូរប្រោកអណ្ដើកថាអឺបងគីងកកថាខ្ញុំចុះមកបោចវល់យកទៅចងវាតែម្ដងខ្លាលឺដូច្នេះស្ទុះលោតចុះរត់ទៅឃើញដើមឈើមួយដើមធំក៏ត្រេកអរខំឡើងទៅនៅសំងំមិនអោយសត្វទាំងពីរដឹងឯគីងកកនិងអណ្ដើកខំតាមដានទៅបាត់ដានត្រង់ដើមឈើនោះមើលលើឃើញឯខ្លាពួនក្រាបនៅលើមែកឈើក្រមៀមក្រមៀមទើបស្រែកប្រាប់គ្នាថាកូនយើងវានៅនេះទេគីងកកថាបងជាបុរិលឯងចាំនៅត្រង់នេះចុះខ្ញុំនឹងឡើងទៅចាប់វាឯលើគីងកកខំប្រវេប្រវាឡើងទៅចិត្តប្រកាបមែកឈើស្រាប់តែសម្បកឈើរបេះធ្លាក់ចុះមកដីលយទាំងខ្លួនមកដល់ដីអណ្ដើកឃើញសួរថាម្ដេចដូច្នេះគីងកកថាយើងគិតរលំឈើនេះវិនឲ្យដួលនឹងចាប់អណ្ដើកបូលទង្គិចគល់ឈើនោះលឺសូរពោកពោករួចគីងកកធួបញ្ចេញសំឡេងលឺតែក្រតក្រតហើយស្រែកបន្តទៀតថាហោះរលំឈើហើយខ្លាលឺថាវារលំទទួលក្រឡេកមើលទៅលើឃើញពពករសាទលឿនស្លូវស្មានថារលំមែនក៏ស្ទុះរត់ចុះទៅទៀតសត្វទាំងពីរចេះតែដេញតាមទៅឯខ្លារត់កាន់តែឆ្ងាយបានប្រទាននឹងតាចាស់ម្នាក់ធ្វើជាងដែកខ្លាចូលទៅសំពះតាចាស់នោះថាសូមឲ្យជួយយកអាយុខ្ញុំខងតបិតគីងកកនឹងអណ្ដើកវាដេញចាប់ខ្ញុំនឹងប្រហារជីវិតតាចាស់តបទៅនឹងខ្លាថានៅចុះសូមអញជួយឯងឲ្យរួចពីស្លាប់កុំឲ្យអាគីងកកអណ្ដើកធ្វើអ្វីបានយូរបន្តិចឃើញអណ្ដើកទៅដល់មុនខ្លាប្រាប់តាចាស់ថាអ៊ុញហណាមកទៀតហើយតាតាចាស់ថាមិនអីទេបើខ្លាចណាស់ត្រូវខំសប់ខ្លាំងខ្លាំងទៅខ្លារឹតតែសប់ខ្លាំងឡើងឡើងតាចាស់ចាប់អណ្ដើកនោះបានយកទ្របគូតអង្គុយហើយថាជាហើយចាំតែធ្វើដែករួចសឹមស្ងោបន្តិចឃើញគីងកកទៅដល់ទៀតខ្លាថាអានឹងហើយវាប្រាថ្នាតែភ្នែកឃីងទេតាចាស់ប្រាប់ថាបើឯងខ្លាចណាស់ត្រូវយកឆាយចង់ស្នប់ផ្ទាប់នឹងចង្កេះទៅខ្លាធ្វើតាមឯតាចាស់នោះគាត់ស្លៀកខោជើងធំធំពេកអង្គុយលើអណ្ដើកកំពុងតែពើតរូសកោះកំបិតភ្លេចគិតឯប្រដាប់របស់ខ្លួនខាងក្រោមធ្លាក់ស្ទោកនៅកណ្ដាលវាលគីងកកក្រឡេកមើលឃើញប្រាប់ទៅអណ្ដើកថាបងជាបុរិលឯងមើលខាងក្រោមអណ្ដើកក្រឡេកមើលទៅឃើញប្រដាប់របស់តាចាស់នោះទាំងអស់ក៏មានចិត្តអស់ព្រួយថៃអើតក្បាលចូលទៅក្នុងជើងខោខំក្រឹបដោយចង្គមដាច់ត្រឹមគល់ទៅទាំងអស់តាចាស់ដួលបេះជើងច្រងគីងកកស្រែកថាទៅ កូនយើងដួលមួយហើយខ្លាឃើញតាចាស់ដួលក៏ស្ទុះរត់ទៅដោយតាំងស្នប់នោះទៅផងគីងកកដេញតាមទៅដល់ជិតមាត់ស្ទឹងមួយមានទឹកជ្រៅគីងកកស្រែកឲ្យអណ្ដើកថា បងប្រយ័ត្នខំស្តាក់គង់ឲ្យវាលុតទឹកក្រែងបាត់ដានខ្លាលឺក៏លុតទឹកហងទឹក ទឹកចូលក្នុងស្នប់ទឹកហូរខ្លាំងក៏នាំខ្លាលិចស្លាប់ទៅផ្ចាញ់កម្លាំងកាយដោយកម្លាំងប្រាជ្ញផ្ចាញ់មនុស្សឃ្លាវខ្លាដោយការអង្អាច